ចាសស្ដីពួកបងប្អូនទាំងអស់គ្នាជួបនេះខ្ញុំម្ដងទៀតហើយគឺវេលាថ្ងៃនេះគឺខ្ញុំធ្វើមកហូបអំពីផ្សិតបំពងប្រឡាក់គ្រឿងអញ្ចឹងណាអញ្ចឹងភីច្រើនគឺយកផ្សិតទៅបំពងតែខ្ញុំអត់យកខ្ញុំយកទៅដុត microwave ហើយយកទៅប្រឡាក់គ្រឿងហ្មងហើយចង់ដឹងថារសជាតិបែបណាហើយរបៀបធ្វើហើយនឹងតើខ្ញុំធ្វើនឹងទៅអាចហូបបានអត់សិតតែលើកទី1ទាំងអស់ហ្នឹងខ្ញុំធ្វើអញ្ចឹងណាអញ្ចឹងផ្លេចតាមដានទាំងអស់គ្នាណាអរគុណចាជាតំបងយើងយកផ្សិតចាយសិនមកហើយយើងហែជាទូចទូចធំធំតាមចំណងចំណូលចិត្តយើងអញ្ចឹងណាហើយយើងលាងឲ្យស្អាតហើយពេលលាងនេះយើងពូតឲ្យទឹកឲ្យស្រស់ចេញណាហើយតបមកពេលនេះយើងដាក់ពងមាន់2ក្រាមជាមួយនឹងម្សៅបំពង2ស្លាបព្រាយើងកូរច្របល់ចូលគ្នាឲ្យសព្វពេលដែលកូរសព្វហើយយើងដាក់ផ្សិតហ្នឹងចូលច្របល់ដូចគ្នាច្របល់ឲ្យសព្វដូចគ្នាទៅយើងចាក់ដាក់ចានហើយយើងយកទៅដុតបានហើយអ្នកទាំងអស់គ្នាចង់យកទៅដាក់ខ្លាញ់បំពងក៏បានដែរប៉ុន្តែលើកនេះខ្ញុំចង់យកទៅដុតម្ដងចង់ឲ្យវាហៀងស្ងួតហៀងក្រៀមចង់ដឹងថាពេលដែលយើងដុតហើយតើវាឆ្ងាញ់ដូចដែលយើងបំពងអត់អញ្ចឹងណាអញ្ចឹងហើយខ្ញុំដាក់ចូលទៅដុតហ្នឹងរយៈពេល20នាទីហើយ185ដឺក្រេហើយក្នុងពេលដែលយើងដុតហ្នឹងយើងអាចសារលើកប្រៃវាផងដោយសារតែយើងដាក់ផ្សិតច្រើនហើយម្យ៉ាងវានៅខាងក្រោមអីវាអត់សូវឆ្អិនអត់សូវក្រៀមល្អយើងច្របល់ពីលើចុះក្រោមក្រោមឡើងលើមកពេលច្របល់ហើយហើយសម្រាប់ពេលចិត្តឆ្អិនហ្នឹងខ្ញុំនឹកឃើញថានៅក្នុងទូនោះសល់ប្រហិតក្ដាមចុះអានេះវាឆាប់ឆ្អិននេះចុះយើងហែកវាជាទសៃទុយទុយទុយមកពេលដែលវាចិត្តឆ្អិនហ្នឹងយើងដាក់ចូលជាមួយផ្សិតយើងហ្នឹងទៅដល់ពេលវាឆ្អិនហើយយើងយកមកប្រឡាក់គ្រឿងជាមួយគ្នាហ្មងហើយគ្រឿងគឺស្រួលដូចតែអ្នកទាំងអស់គ្នាឃើញខ្ញុំដាក់កញ្ចប់ហ្នឹងចឹងណានេះអាចទៅហូរទីនៅតាមផ្សារគេបានចឹងណាចឹងពេលដែលគ្រឿងយើងឆ្អិនហើយយើងគ្រាន់តែលាយមន្តលភាពីលភាតាមចំណងចំណុចចិត្តយើងទៅហើយយើងក្លុកវាអញ្ចឹងណាហើយច្របល់វាសាប់ទៅយើងអាចញ៉ាំបានហើយចាស្ដីបងប្អូនឥឡូវចិត្តពុកនេះឆ្អិនហើយពេលពាក់កណ្ដាលហ្នឹងខ្ញុំថែមប្រហិតក្ដាមមួយទៀតនេះប្រហិតសាច់ក្ដាមយើងហ៎យើងយកទៅដុតបន្តិចទៅពេលចិត្តឆ្អិនណាឥឡូវលីគ្រឿងហើយហើយខ្ញុំទុកប្រហិតសាច់ក្ដាមមុនជឿដល់ឆ្ងាញ់មកអ្នកទាំងគ្នាដែរញ៉ាំអត់អាស្លាប់មាន់គេក្លុកគ្រឿងបាល់7រសជាតិគេលក់តាមផ្លូវហ្នឹងមកដូចគ្នាគាត់តែដោះស្លាប់មាន់ដាក់ផ្សិតហើយនឹងផិតក្ដាមវិញលីព្រោះផ្សិតយើងវិញណាគាត់ឡើងកំហល់ហ្មងនេះដល់ស្រួយឆ្ងាញ់មកនៅអ្នកទាំងគ្នាចង់ធ្វើឲ្យខ្ញុំដាក់ផ្សិតប្រហិតក៏បានខ្ញុំមានតលោកំពងស្វាកំពងណាដាក់គ្រឿងដែលខ្ញុំទាំងអស់គ្នាថតអ្នកទាំងគ្នាពីមុនណាឆ្ងាញ់មកចឹងយើងចង់ញ៉ាំលេងក៏បានអាហារសម្រន់ក៏បានឬក៏យើងញ៉ាំអីងាយឡើងជែកជែកជុំមកធាក់ព្រោះសាអីក៏បានដែរចឹងមិនឡប់ហ្នឹងធ្វើខាងយើងមិនប៉ុណ្ណឹងទេអរគុណបងប្អូនដែលតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ជួបគ្នាវីដេអូមុខក្រោយទៀតណាបាយបាយ